สกรีปกระดึบคนน้ำมันหลอกไอ้ใส่ไอ้โซ่ปีนป่วยหักคัง ខ្ញុំមានការសប្បាយរីករាយនឹងអបអរនឹងសាទរបងប្អូនដែលមានភញើកិត្តិយសជិតឆ្ងាយមកក៏មានចិត្តខំត្រនៅລະបានប្រពៃណីហើយដូច្នោះហើយខ្ញុំក៏សប្បាយរីករាយដោយអាស្រ័យដែលបងប្អូនហើយប្រសងហើយអ្នកចាត់តាំងបានគ្រប់គ្រងជួយអបធម្មដល់យើងខ្ញុំបានរីករាយបានសម្រេចការងារក្នុងបីយប់បីថ្ងៃបាទ